ក្នុងនាមជាគ្រូបង្រៀនភាសាអង់គ្លេសការជ្រើសរើសសៀវភៅនៅក្នុងការយកមកបង្ហាត់បង្ហាញគឺជារឿងដែលសំខាន់និងចាំបាច់សៀវភៅដែលខ្ញុំកំពុងតែកាន់នេះគឺមានចំនួន6ក្បាលជាប្រភេទសៀវភៅ grammar នៅក្នុងមួយឈុតនេះអញ្ចឹងលោកអ្នកដែលចង់សិក្សាភាសាអង់គ្លេសដោយខ្លួនឯងមានសៀវភៅតែមួយឈុតនេះគឺលោកអ្នកអាចសិក្សាបានហើយទាក់ទងជាមួយនឹងការប្រើប្រាស់វេយ្យាករណ៍នៅក្នុងផ្នែកនីមួយៗនៃសៀវភៅនេះគឺមានការពន្យល់សាមញ្ញងាយយល់ហើយលោកអ្នកអាចធ្វើលំហាត់បានផងដែរហើយជាពិសេសគឺក៏មានចម្លើយនៅខាងក្រោយនេះផងដែរជាងនៅក្នុងសៀវភៅនេះគឺជាប្រភេទសៀវភៅ color ដែលងាយស្រួលសម្រាប់អ្នកសិក្សាជាពិសេសលោកគ្រូអ្នកគ្រូដែលបង្រៀនសិស្សក៏អាចយកទៅធ្វើជាឯកសារយោងបានហើយចំពោះអ្នកដែលបង្រៀនកូនបង្រៀនក្មួយតាមផ្ទះហ្នឹងក៏អាចយកជាឯកសារសម្រាប់រៀនពួកគាត់បានដែរព្រោះនៅក្នុងនេះគឺមានចម្លើយនៅខាងក្រោយនេះគឺមាន answer key ណានៅខាងក្រោយនេះហើយអ្វីដែលកាន់តែពិសេសទៀតគឺវាមានទាក់ទងជាមួយនឹងពាក្យមកជាមួយទៀតផងដែរអញ្ចឹងសៀវភៅនេះគឺមានលក្ខណៈងាយស្រួលសម្រាប់លោកអ្នកដែលចង់យកទៅសិក្សាដោយខ្លួនឯងជាលក្ខណៈគេហៅថាសៀវភៅយោងណាមានការពន្យល់សាមញ្ញសាមញ្ញហើយងាយយល់បំផុតនៅក្នុងសៀវភៅនេះអញ្ចឹងនៅក្នុងមួយក្បាលនេះគឺមាន3 400សំណួរយោងរៀងៗខ្លួនហ្នឹងទៅប៉ុន្តែបើយើងសរុបជារួម6ក្បាលហ្នឹងគឺមានរហូតដល់ទៅ3000សំណួរហ្នឹងអញ្ចឹង3000សំណួរជាមួយនឹងការពន្យល់ហើយជាមួយនឹងពាក្យទៀតអញ្ចឹងមួយឈុតនេះគឺលោកអ្នកអាចរៀនបានច្រើនណាទាក់ទងជាមួយនឹងសៀវភៅ grammar នេះហើយបើសិនជាលោកអ្នកអត់យល់ចំណុចណាមួយលោកអ្នកអាច chat សួរក្នុងក្រុមបានខ្ញុំនឹង add លោកអ្នកចូលទៅក្នុងក្រុមដើម្បីអាច chat សួរខ្ញុំផ្ទាល់ផ្ទាល់បានហើយជាមួយនឹងមិត្តភ័ក្តិយើងដទៃទៀតដើម្បីអាចបង្កើនចំណេះដឹងជាមួយគ្នានៅក្នុងការរៀនភាសាអង់គ្លេសដោយខ្លួនឯងចាំបើលោកអ្នកចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបានណាតាមលេខ Telegram 012 674 979។